លោករស់ចំណានទទួលស្វាគមន៍អតីតសកម្មជនគណៈបកភ្លើងទៀនចំនួន93នាក់សូមចូលរួមជីវភាពនយោបាយជាមួយគណៈបកប្រជាជនកម្ពុជានិងចែកអំណោយដល់គ្រួសារខ្វះខាតនៅក្នុងស្រុកស្អាងនាព្រឹកថ្ងៃទី9ខែសីហាឆ្នាំ2026លោករស់ចំណានទីប្រឹក្សាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជារួមដំណើរដោយលោកសឿងច័ក្រនិងក្រុមការងារពិសេសបានអញ្ជើញចុះជួបសំណេះសំណាលនិងទទួលស្វាគមន៍យ៉ាងកក់ក្ដៅចំពោះបងប្អូនអតីតសកម្មជនរបស់គណៈបកភ្លើងទៀនចំនួន93នាក់ដែលបានស្ម័គ្រចិត្តចូលរួមជីវភាពនយោបាយជាមួយគណៈបកប្រជាជនកម្ពុជាពិធីជួបសំណេះសំណាលនិងទទួលស្វាគមន៍នេះត្រូវបានរៀបចំឡើងនៅក្នុងឃុំស្វាយប្រទាលនិងឃុំតាលុនស្រុកស្អាងខេត្តកណ្ដាលក្រោមការចង្អុលបង្ហាញនិងយកចិត្តទុកដាក់ខ្ពស់ពីសំណាក់ឯកឧត្តមគួយចម្រើនប្រធានគណៈកម្មាធិការគណៈបកប្រជាជនកម្ពុជាខេត្តកណ្ដាលផងដែរនៅក្នុងឱកាសដ៏មានអត្ថន័យនោះលោករស់ចំណានបានពំនាំនៅប្រសាសន៍ផ្ដាំផ្ញើសួរសុខទុក្ខសេចក្តីនឹករលឹកនិងការគិតគូរយ៉ាងជ្រាលជ្រៅបំផុតពីសំណាក់សម្ដេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានិងជាប្រធានគណៈបកប្រជាជនកម្ពុជាសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតអនុប្រធានគណៈបកប្រជាជនកម្ពុជានិងជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាឯកឧត្តមគួយចម្រើនប្រធានគណៈកម្មាធិការគណៈបកប្រជាជនកម្ពុជាខេត្តកណ្ដាលនិងជាអភិបាលនៃគណៈអភិបាលខេត្តកណ្ដាលដែលជានិច្ចកាលលោកតែងតែយកចិត្តទុកដាក់ចំពោះសុខទុក្ខនិងជីវភាពរស់នៅរបស់បងប្អូនប្រជាពលរដ្ឋគ្រប់ពេលវេលាលោករស់ចំណានក៏បានសម្ដែងនៅការកោតសរសើរនិងវាយតម្លៃខ្ពស់ចំពោះការសម្រេចចិត្តដ៏ត្រឹមត្រូវរបស់បងប្អូនអតីតសកម្មជននិងយុវជនទាំងអស់ដែលបានមើលឃើញច្បាស់ពីតថភាពសង្គមនៅការអភិវឌ្ឍពិតប្រាកដនិងសុខសន្តិភាពពេញលេញក្រោមការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជាលោកបានបញ្ជាក់ថាគណៈបកប្រជាជនកម្ពុជាគឺជាបកតែមួយគត់ដែលមានភាពចាស់ទុំខាងនយោបាយមានរចនាសម្ព័ន្ធរឹងមាំនិងតែងតែនៅរួមរស់សុខទុក្ខជាមួយប្រជាពលរដ្ឋគ្រប់កលៈទេសៈលោកក៏បានបញ្ជាក់បន្ថែមទៀតថាក្នុងនាមយើងជាខ្មែរតែមួយត្រូវរួបរวมគ្នានិងមានកាតព្វកិច្ចដ៏សំខាន់បំផុតគឺការបន្តថែរក្សានិងការពារសន្តិភាពឲ្យបានគង់វង្សជារៀងរហូតសន្តិភាពដែលយើងកំពុងទទួលបាននិងរីករាយនៅថ្ងៃនេះមិនមែនកើតឡើងដោយចៃដន្យនោះទេប៉ុន្តែជាលទ្ធផលនៃការលះបង់យ៉ាងមហិមាដោយសាច់ស្រស់ឈាមស្រស់ពីសំណាក់ថ្នាក់ដឹកនាំគ្រប់ជាន់ថ្នាក់ជាពិសេសសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនតាមរយៈនយោបាយឈ្នះឈ្នះដែលបានបញ្ចប់សង្គ្រាមស៊ីវិលនិងបង្រួបបង្រួមជាតិទាំងស្រុងយើងត្រូវចងចាំជានិច្ចថាការបង្កសង្គ្រាមនិងការបំផ្លិចបំផ្លាញគឺងាយស្រួលនិងផុយស្រួយណាស់ប៉ុន្តែការស្វែងរកសន្តិភាពនិងការកសាងជាតិឡើងវិញគឺលំបាកស្មុគស្មាញនិងត្រូវចំណាយពេលរាប់ទសវត្សរ៍ដូច្នេះនៅពេលដែលយើងទទួលបានផ្លែផ្កានៃសន្តិភាពហើយយើងត្រូវស្គាល់ពីតម្លៃនៃការថែរក្សានិងប្រកាន់ភ្ជាប់នៅស្មារតីការដឹងគុណចំពោះវីរៈជននិងថ្នាក់ដឹកនាំជំនាន់មុនបន្ទាប់ពីបញ្ចប់ពិធីទទួលស្វាគមន៍លោករស់ចំណាននិងក្រុមការងារក៏បានបន្តដំណើរចុះសួរសុខទុក្ខដោយផ្ទាល់និងនាំយកអំណោយសប្បុរសធម៌ដ៏ថ្លៃថ្លារបស់សម្ដេចតេជោហ៊ុនសែនទៅចែកជូនដល់គ្រួសារប្រជាពលរដ្ឋដែលមានជីវភាពខ្វះខាតនិងចាស់ជរាគ្មានទីពឹងនៅក្នុងស្រុកស្អាងចំនួន4គ្រួសាររួមមានគ្រួសារទី1លោកវុតច័ន្ទនៅភូមិតាលុនឃុំតាលុនស្រុកស្អាងខេត្តកណ្ដាលគ្រួសារទី2ប្អូនស្រីយីឆ្អើមរស់នៅភូមិតាលុនឃុំតាលុនស្រុកស្អាងខេត្តកណ្ដាលគ្រួសារទី3លោកអ៊ំប៉ាសៀរស់នៅភូមិក្បាលកោះតូចឃុំតាលុនស្រុកស្អាងខេត្តកណ្ដាលគ្រួសារទី4អ្នកមីងសុកសាវឿនរស់នៅភូមិព្រែកតាសៅឃុំស្វាយប្រទាលស្រុកស្អាងខេត្តកណ្ដាលអំណោយដែលបានចែកជូនគ្រួសារនីមួយៗទទួលបានអង្ករត្រីខមីទឹកត្រីទឹកស៊ីអ៊ីវភួយព្រមទាំងថវិកាមួយចំនួនដើម្បីជួយសម្រាលបន្ទុកជីវភាពប្រចាំថ្ងៃរបស់បងប្អូនជាទីបញ្ចប់បងប្អូនប្រជាពលរដ្ឋខ្វះខាតនិងសមាជិកថ្មីទាំងអស់បានសម្ដែងនៅការដឹងគុណយ៉ាងជ្រាលជ្រៅបំផុតនិងការធ្វើបដិញ្ញាចិត្តយ៉ាងមុតមាំថានឹងស្មោះត្រង់ថែរក្សាការពារតម្លៃសន្តិភាពនិងរួមរស់ជាមួយគណៈបកប្រជាជនកម្ពុជាជារៀងរហូតនិងបានបួងសួងជូនពរដល់សម្ដេចតេជោហ៊ុនសែនសម្ដេចធិបតី
ហ៊ុនម៉ាណែតនិងឯកឧត្តមគួយចម្រើនព្រមទាំងក្រុមការងារសូមឲ្យមានសុខភាពល្អបរិបូរណ៍ដើម្បីបន្តដឹកនាំនាវាកម្ពុជាឆ្ពោះទៅរកភាពរុងរឿងជារៀងរហូតតទៅសម្រាប់ខ្ញុំគឺយល់ឃើញថាក្រោមការដឹកនាំបន្តពីសម្ដេចពុកគឺសម្ដេចបវរធិបតីហ៊ុនម៉ាណែតគឺលោកបានខិតខំប្រឹងប្រែងខ្លាំងមែនទែនក្នុងការកសាងអភិវឌ្ឍប្រទេសបន្តពីសម្ដេចពុកហើយក៏ឥឡូវនេះគឺលោកកំពុងតែញាប់ដៃញាប់ជើងខាងការទូតដើម្បីដោះស្រាយបញ្ហាសង្គ្រាមជាមួយប្រទេសជិតខាងហើយសង្ឃឹមថាប្រទេសកម្ពុជាយើងក៏ដូចជាសម្ដេចបវរធិបតីហ៊ុនម៉ាណែតនឹងទទួលបានជាជំនះយល់ឃើញថាល្អសុខសន្តិភាពខ្ញុំយល់ឃើញថាដូចផ្លូវដូចស្ពានដូចនឹងការងារបច្ចុប្បន្នរាល់ថ្ងៃរោងចាក់ឲ្យកូនចៅខ្មែរមានការងារធ្វើច្រើនអញ្ចឹងហ៎ហ៊ុនម៉ាណែតនឹងសម្ដេចឪគាត់ដឹកនាំបានល្អប្រទេសជាតិបានល្អគាត់បានធ្វើខ្នល់ឲ្យពួកខ្ញុំនិងកូនចៅខ្ញុំនិងសាលារៀននិងផ្លូវថ្នល់និងមន្ទីរពេទ្យបានល្អគាត់ដឹកនាំកូនចៅប្រទេសជាតិបានល្អជាមលុបកូនចៅដល់តាជាជូនពរឲ្យសម្ដេចពុកនិងសម្ដេចបវរធិបតីហ៊ុនម៉ាណែតនឹងមានសុខភាពល្អហើយមានកម្លាំងពលំមាំមួនជួបតែសេចក្តីសុខសប្បាយគ្រប់ក្រុមគ្រួសាររបស់លោកទាំងអស់គ្នាផងដែរបាទជូនពរដល់សម្ដេចមានសុខភាពល្អនិងដឹកនាំប្រទេសជាតិទៅមុខទៀតនិងដឹកនាំប្រទេសជាតិឲ្យបានល្អតែគាត់មានអាយុវែងយឺនយូរទាំងសម្ដេចពុកសម្ដេចម៉ែទាំងសម្ដេចបប្តីទាំងអស់និងកូននិងចៅជាមលុបកូនចៅដល់តាជាខ្ញុំជូនពរសម្ដេចឪនិងហ៊ុនម៉ាណែតជូនពរឲ្យមានសុខភាពល្អកម្លាំងមាំមួនទទួលទានមានបាននៅក្រុមគ្រួសារគាត់ទាំងអស់គ្នាតែខ្ញុំអរគុណសម្ដេចហ៊ុនសែននិងហ៊ុនម៉ាណែតដែលមានដល់ជួយខ្ញុំតែជួយពិការចាប់កូនពីរសូមឲ្យគាត់មានសុខភាពល្អឬគាត់ឲ្យមានគ្រប់ជួយជាចុះទៅពួកខ្ញុំទាំងអស់គ្នាខ្ញុំគូណាជូនពរដល់សម្ដេចហ៊ុនសែនសំណាងល្អសុខភាពល្អណាស់អាយុវែងកូនមិនពុកឲ្យកូនចៅឲ្យសមមានមិនពុកគង់ជាមលោកដល់កូនចៅរហូតអស់យូរវែងអាយុ100កាត់មានសុខភាពល្អក៏កូនចៅប្រុសស្រីបាទមិនពុកពរដល់ដៃហ៊ុនសែនព្រមទាំងម៉ាណែតសូមឲ្យបានសុខភាពល្អដឹកនាំប្រទេសជាតិបានរីកចម្រើនតទៅមុខទៀតណាឃើញថាល្អបងឥឡូវចាប់ដើមអភិវឌ្ឍមុនផ្លូវអត់តាន់មានបតង់តែឥឡូវមានបតង់ចាប់ដើមធ្វើម្ដងពីស្អាតទៅបងចាំរីកចម្រើនទៅបាទគាត់ជួយគឺថាធ្វើខ្នល់ធ្វើអីឲ្យប្រជាជនបានធ្វើដំណើរបានស្រួលទៅខ្ញុំឃើញគាត់តាមបណ្ដាញសង្គមយូរហើយតាំងពីគាត់នៅខេត្តកំពង់សោមខ្ញុំចង់ឲ្យមានឋានៈដឹកនាំនៅខេត្តកណ្ដាលដោយគាត់អាចដល់គាត់ស្លាញ់គឺបេះដូងជូនពរឲ្យឯកឧត្តមសុខភាពល្អជូនពរឲ្យឧត្តមគួរចម្រើនឲ្យគាត់អាយុវែងដឹកនាំតទៅមុខទៀតមកដល់បានច្រើនអភិវឌ្ឍឲ្យបានច្រើនបានរីកចម្រើនទៅមុខទៀតណាលោកគ្រូសប្បាយចិត្តដែរចាពរឲ្យឯកឧត្តមជនចម្រើនឲ្យដឹកនាំឃុំតាមក្រុមកាត់ឲ្យរីកចម្រើនកាន់តែជោគជ័យទៅមុខបាទគាត់ឲ្យសុខភាពល្អដឹកនាំប្រទេសជាតិឲ្យរីកចម្រើនទៅមុខបាទ